គេមកហើយ ណាណាគេ ពួកឯងគិតមើលទៅបបានថ្ងៃមកនេះមេតបខ្លាំងសុនលីបានចេញមកអស់ហើយតែនៅសំនោះម្នាក់មិនទាន់មកតើគឺជានរណា ពីខ្លួនអេ សូមគោរពលោកអបរាជលោកមេតបសុខសប្បាយទេខ្ញុំសុខសប្បាយទេលោកអបរាជខ្ញុំទទួលបញ្ជាពីទីប្រឹក្សានៅទីនេះដើម្បីរងចាំលោកបើខ្ញុំទៅតើលោកគិតយ៉ាងម៉េចលីបៃនឹងខំវិញមិនលើកលែងឲ្យលោកទេ